សទ្ធាខាងលើនេះសទ្ធាអ្នកអត់ប៉ាល់ត្រូវធัวពិតប្រកបហ្នឹងហើយអ្នកអត់សម្រេចធัวបដិបត្តិមិនឆ្នាំក៏ដោយសទ្ធារបស់គាត់នៅតែជាអចលៈនៅតែជាចលៈសទ្ធាអញ្ចឹងមើលដូចបាសក់មួយគាត់បដិបត្តិធัว32ឆ្នាំដល់ចុងក្រោយវាអត់សម្រេចអីសោះគាត់ថាមិនអាចរួចចាក់ផុតទុកបានគាត់ទៅជឿអីផ្សេងទៅឃើញទេអញ្ចឹងបានពុទ្ធជនយើងហៅថាអនិច្ចតបុគ្គលបាច់អួតទេអញ្ចឹងបានព្រះអង្គឲ្យសែបគប់ឲ្យប្រយ័ត្ននោះហ្នឹងយើងកាលមករៀនធោរៀនធោរៀនធោបាត់មុខតែប៉ុន្មានឆ្នាំនោះនៅវាអត់ទៀងអញ្ចឹងណាអញ្ចឹងបានអាត្មានៅពេលដែលយល់ធោះណាអាត្មាអត់ចម្លែកអីទេហើយក៏គ្មានទៅសើចំអកថាអូគាត់នេះអញ្ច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 េះថ្ងៃក្រោយទៅវាខុសចេះអញ្ចោះចុះធ្វើម៉េចអ្នកដែលជាពុទ្ធជនហ្នឹងប្រៀបដូចជាមេរោគអត់តន់ព្យាបាលអញ្ចឹងនៅពេលដែលតមចំណីនៅពេលដែលហាត់ប្រាណនៅពេលដែលជួបដុកទ័រល្អចេះឲ្យថ្នាំពាជាទៅក៏ចេះថារឿងស្រួលទៅប៉ុន្តែនៅពេលណាវាអស់ថ្នាំអស់អីទៅប៉ះចំណីអីផ្សេងវាលប់អញ្ចឹងពុទ្ធជនអញ្ចឹងអញ្ចឹងມັນលើពីណាបន្តិចទៅទៅធ្វើអាក្រក់អញ្ចឹងចុះអាត្មាវាអត់ចម្លែកអីទេបើសិនអរិយបុគ្គលទៅធ្វើអាក្រក់អាត្មាឆ្ងល់ហ្មងអញ្ចឹងណាបើអរិយបុគ្គលជាសោតាបស់នៅបុគ្គលហីស្រាប់ទៅធ្វើអាក្រក់នេះដល់ឈប់កំរើកស្អីមកធ្វើកលែងកំរើកដែរកលែងកំរើកមិនដូចរឿងសុបពុទ្ធកថាអញ្ចឹងនៅពេលទៅឃើញច្បាស់សច្ចធម៌ហីគាត់នឹងឃ្លងហើយអ្នកសុំទេក៏ឃ្លងទៀតគាត់ចង់ទៅអរគុណព្រះសម្មាសម្ពុទ្ធក្រោកវាមិនតាន់គេមនុស្សច្រើនពេកព្រះអង្គមុនទៅវត្តបែរគាត់ទៅតាមផ្លូវអញ្ចឹងប៉ិនមកសាក់លបងគាត់ឈួរលើមេឃថាណែបរោះទូរគតកំសត់ណែឯងទៅណាថាយើងទៅជួបព្រះសម្មាសម្ពុទ្ធណែបរោះកំសត់ទូរគតណែឯងមិនគួរធ្វើដំណើរទៅជួបព្រះអង្គទេបើណែឯងធ្វើតាមយើងនឹងឲ្យណែឯងគ្រប់យ៉ាងឲ្យជាចង់បានជាក៏បានចង់បានធ្វើមេតបក៏បានចង់បានស្ដាច់ក៏បានហើយបានគាត់សួរថាកោអេសោ Who are you ណាកោអេសោមក Who are you អហង្សកោមហេយើងជាសកទេវរាជស្ដាច់ទេវតាអត់មានរំភើបអីទេថាឲ្យមកអន្តពាលលោសិណែជួនអន្តពាលអ្នកមិនគួរហើយបុគ្គលដូចជាយើងនេះថាជាបរោះកំសត់ទូរគតឡើយអ្នកប្រាជ្ញទាំងឡាយមិនដែលហៅមនុស្សដែលមានអរិយទ្រព្យថាជាជនកំសត់ក្នុងលោកទេយើងមានពេញមានសទ្ធាធនៈទ្រព្យគឺសទ្ធាហិរៈធនៈទ្រព្យគឺហិរៈឃើញទេអតបៈធនៈទ្រព្យគឺអតបៈគុំចឹងមកពីលោកដឹងថាខ្លួនលោកជាព្រះអរិយបុគ្គលព្រោះការសម្រេចហ្នឹងមានតែពីរអ្នកទេដឹងខ្លួនឯងហើយនិងព្រះអរហន្តអ្នកបរចិត្តវិជ្ជាហ្នឹងបើអត់មានព្រះរហន្តណាដឹងគឺខ្លួនឯងដឹងឃើញទេសន្តិទ្ធិកោជាធោគឺព្រះរាជបុគ្គលដឹងពិតឃើញពិតដោយបច្ចវេកណៈញាណហ្នឹងអត់មានធ្វើប្រហែលលីកណាដល់ណាហើយអាត្មាលឺតែញាតយមអ្នកទៅប្រព្រឹត្តធោសួរអាត្មាថាចឹងនេះកណាធ្វើអញ្ចឹងទៅឃើញអញ្ចឹងឥឡូវនឹងវាដល់ណាហើយហើយច្រឡំតែខ្លួនឯងសម្រេចធោទៀតបើសម្រេចមែនវាអត់មានច្រឡំទេដូចយើងបានភ្លក់រសជាតិអីមួយវាអត់ច្រឡំតែយើងដាក់ដល់អណ្ដាតរបស់យើងឆ្ងាញ់មិនឆ្ងាញ់លេងហត់គ្រូគ្រូគ្រូមកសួរអាត្មាអត់ហត់ណាឆ្ងាញ់អត់ណា
វាមិនត្រូវមែនវាមិនត្រូវស្បោស្បោញាតញោមកត់ទៅបាក់ដោយបាត់ធ្វើក៏សួរអាត្មាអញ្ចឹងនឹកខ្ញុំធូនចេះទៅវាឃើញចេញចេញចេះខ្ញុំដល់ណាហើយបាទអាត្មាសើចមកថាញោមអ่ะដូចញោមឯងចេញពីពោធិ៍សាត់ទៅដល់ពាក់កណ្ដាលផ្លូវទេមកសួរអាត្មាថាកណ្ណាដល់ណាហើយអញ្ចឹងវាមានតែខ្លួនឯងតែដឹងទៅវាល្មិចហើយអ្នកដែលពលត្រូវធម៌មែនទែនសម្បាក់ក្នុងលោកនេះគុំទៅបឆោតលោកអត់បានហ្នឹងហើយគ្មានដូរឯងអស់ដូរឯងអស់បែរមុខចេញពីពពុទ្ធឯងឯងចង់បំភ័យឯងចង់គំរាមស៊ូណាមីគំរាមក៏លោកអត់ភ័យខ្លាចហើយត្រូវបោះបង់ដំណើររបស់លោកដែរប៉ុន្តែពុទ្ធជនយើងនេះមានពេលដូរហ្នឹងល្អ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 ពីមុនគិតថាទៅវត្តហ្នឹងល្អល្អល្អយូរយូរទៅធ្វើចារគណៈកម្មការវត្តល្អល្អល្អឃើញលុយដូចតំណងទៅរឿងអីផ្សេងមែនទេហ្នឹងហើយត្រូវហើយអញ្ចឹងបានវិធីអញ្ចឹងបានយើងចេះថាឲ្យសាមគ្គីគ្នាទៅសាមគ្គីមិនបើចិត្តចងើងចងាងគ្រប់គ្នាមែនទេដើម្បីឲ្យវាស្របចូលគ្នាបានវាទល់តែចិត្តនឹងវាស្របគ្នាចិត្តនឹងបានអប់រំល្អហើយជិះបើម្នាក់ចិត្តចងើងចងាងប៉ះគេប៉ះឯងប៉ះគេប៉ះឯងហើយជាឲ្យសាមគ្គីគ្នាវាមិនទៅមិនរួចអញ្ចឹងដើម្បីឲ្យសាមគ្គីគ្នានឹងព្រះអង្គឲ្យរៀបខ្លួនឯងមុនឲ្យរៀបដំណើរចិត្តរបស់យើងមុនហ្នឹងហើយមិនអញ្ចឹងបើចិត្តចងើងចងាងគេងាងហ្នឹងកាលណាចិត្តយើងមិនត្រូវគ្នាមួយយើងប៉ុណ្ណឹងតាំងពីអាត្មាអញ្ចឹងបានញាតញោមខ្លះគាត់ថាអូយរឿងខ្លួនឯងអញ្ចឹងចេះនិយាយដែរដូចរឿងចិត្តអាត្មាមិនអាត្មានិយាយអស់ឥឡូវចិត្តវានៅមិនចិត្តវានៅខឹងចិត្តវានៅស្រឡាញ់គេចិត្តចង់ទៅបើកជើងមុងគេនិយាយអស់ថាមិនបានហ៊ាននិយាយការពុតនឹងការពុតតានឹងធូរនិយាយទៅធូរមែនហ្នឹងហើយត្រូវមានន័យថាមានន័យថាញាតញោមស្គាល់អាត្មាមែនទែនហ្នឹងហើយញាតញោមស្គាល់មែនទែនដល់ពេលញាតញោមជារសនមត់ថាអាត្មានឹងបរិសុទ្ធហើយបរិសុទ្ធហើយអាត្មាឆ្ងក់បាក់ចិត្តហ្មងគេអត់ស្គាល់អាត្មាហ្នឹងហើយអីអញ្ចឹងហើយការពាក្យអាត្មាមិនតន់យល់អាដំណើរធម្មជាតិរបស់ចិត្តមនុស្សកម្រិតរបស់ចិត្តមនុស្សនឹងយ៉ាងម៉េចបើថាទុកចិត្តនរណាទុក 100% អញ្ចឹងហ៎ហៅថា fan ផ្កាប់មុខហ៎ហើយបើថាស្អប់ពីណាហើយមិនបាច់100ជាតិកុំឲ្យជួបអាប៉ៃហើយនឹងដល់ពេលយើងយល់អញ្ចឹងទៅអាចិត្តស្រឡាញ់ងប់ហ្នឹងក៏វាថយទៅហេអាថាស្អប់ខ្លាំងរាប់100ជាតិហ្នឹងមកដកវិញអស់ហើយយើងពិចារណាមើលទៅគាត់មានអាក្រក់ស្អីគាត់មកពីយើងទៅហ្នឹងបើគាត់អាក្រក់ស្មើគេយកគាត់ធ្វើប្តីហ៎មាននារីម្នាក់គាត់ថាគាត់នឹងល្អហើយមិនក៏យើងឃើញតែអាក្រក់ទេភ្នែកយើងសាំស៊ីងរងព្រោះមានអ្នកផ្សេងគេស្រឡាញ់គាត់គាត់ស្លាប់គេយំហើយយើងនេះនិយាយពីថាស្អប់អូយស្អប់ដឹងយកទៅណាទេលឺឈ្មោះមិនបានអ្នកដោយប្អូនវណ្ណៈណាអាស្មាធ្លាប់ប្រាថ្នាអត់ឲ្យជួបគាត់រាប់រយជាតិវណ្ណៈនឹងនិយាយធន់
កាលនៅកូនណែនឆ្នាំ93រៀននៅកំពង់ឆ្នាំងរាប់អានគ្នាធ្វើបងប្អូននិយាយពីប្រច័នអាត្មាដូចប្តីប្រច័នប្រពន្ធចឹងដើរទៅណាបានអីថាវាធុញទៅណាតាមទៅណាតាមម៉ាញ់ស្អប់អីស្អប់ហ្នឹងរឿងកាលនឹងរឿងធំយើងចាប់តែរឿងធំហ្នឹងវាយគ្នាយំពេញហ្នឹងឯងហ្នឹងហើយរឿងរឿងវែងឆ្ងាយប៉ុនរហូតដល់អាត្មាថាស្អប់កោតជាតិណាណាអូជួបអីអីអាត្មាគុំនិយាយរឿងអាត្មាកត់ខឹងអត់គុំឯងបើអាត្មាគុំអត់មាត់ប៉ុន្តែគុំចូលទៅរៀននៅភ្នំពេញហើយហ្នឹងហើយបងម្នាក់នៅអាមេរិកហ្នឹងកាលហ្នឹងគាត់នៅលោកដែរគាត់អ្នកផ្សះផ្សាឲ្យត្រូវគ្នាវិញអាត្មានៅតែអត់មាត់ចឹងហើយគាត់ដើរទៅណានៅអួតប្រាប់គេបងកណាបងកណាមួយលោកផ្សេងផ្សេងអាត្មាអត់ទៅលើថាបងស្អប់អីស្អប់ម៉េះប៉ុណ្្នឹងហើយបែកគ្នារៀនមួយគ្នាអង្គុយថ្នាក់មួយគ្នាប្រហែលឆ្នាំហើយគាត់ក៏ទៅរៀននៅថៃចេញពីថៃក៏ទៅរៀននៅភូមាចេញមកវិញហើយអញ្ចឹងអាត្មាធំធឹកហើយ20ជាងហើយទៅធ្វើគ្រូហើយចិត្តអាស្អប់ខ្លាំងហ្នឹងអត់ទេប៉ុនអត់ទុកចិត្តទេអត់ចង់សែបគប់ជាមួយទៀតប៉ុនដល់ដឹងថាយល់បរមត្តធម៌ហ្នឹងបានអាត្មាសែបគប់ជាមួយវិញហ្នឹងហើយលែងខែហ្នឹងលែងខែទៅហ្នឹងអារឿងជាតិមុខជាតិក្រោយអីហ្នឹងក៏ហ្នឹងហើយអញ្ចឹងគំនុំអាត្មាណាដែលអាត្មាខឹងគាត់ស្អប់គាត់ពីកាលហ្នឹងណាវាអត់មានរឿងអាក្រក់អីច្រើនណាអាត្មាខឹងតែរឿងតាមទៅណាតាមទៅណាតាមហើយគាត់ក៏សារភាពដែរគាត់ថាមកជីវិតគាត់គាត់ស្រឡាញ់តែមនុស្សពីរនាក់អាផ្កាស្រឡាញ់ផ្កាប់មុខណាអាត្មានឹងមួយហើយគេនៅអាមេរិកនោះមួយស្រីឯនោះហុសពីហ្នឹងគាត់មិនដែលដឹងស្រឡាញ់ណាដិតដាមខ្លាំងហ្នឹងស្រឡាញ់ស្រឡាញ់យកងប់យករស់គាត់ថាធ្វើបាបខ្លួនឯងលោភៈមូលចិត្តហ្នឹងហើយរឿងស្មាននិយាយមួយគាត់គ្មានលក្ខអីទេគាត់ក៏និយាយស្មានក៏និយាយមានទេដល់ពេលយើងយល់ទៅសាមញ្ញហ្នឹងរឿងរបស់មនុស្សឃើញសាមញ្ញទេនៅពេលវាសាមញ្ញព្រោះនេះអាចិតសឹកទាំងអស់ដែលយើងមានលោភៈមានទោសៈសុទ្ធធម្មជាតិទាំងអស់អញ្ចឹងបើវាមានព្រះអង្គឲ្យមើលវាទៅកុំលាក់ហ្នឹងហើយហ្នឹងហ្នឹងហ៎មានអីឥឡូវធ្វើការមួយគ្នាដដែលប៉ុន្តែដែលអាចមកធ្វើការមួយគ្នាដដែលហ្នឹងដោយយកទស្សនៈយល់បរមត្ថដូចគ្នាណាហ្នឹងធូរហ្នឹងធ្វើឲ្យអាត្មារំសាយគំនុំហ្នឹងអស់លីងអស់លីងហ្មងអត់មានសល់អីបន្តិចទេអាប្រាថ្នាថាប្រហែលជាតិហ្នឹងអស់លីងអញ្ចឹងការយល់ពីសភាវៈហ្នឹងសំខាន់ណាស់ណាគាត់អត់មានខឹងអីទេអត់មានអីទេអត់ក៏អត់អត់ចង់គំនុំមនុស្សគាត់ជាមនុស្សអត់ចេះចង់គំនុំគាត់មុងម៉ាំងមុងម៉ាំងមុងម៉ាំងហើយហើយអត់អត់ចេះចង់គំនុំអាត្មាមិនងាយទេប៉ុន្តែតែខឹងហ្នឹងងាយទេអាហ្នឹងចរិតធម្មជាតិស៊ីនមកចឹងហ្មងប៉ុន្តែឥឡូវដោះអស់អ្នកដែលអាត្មាឆ្លោះពីមុនអីដល់អាត្មាយល់អាសភាវៈធម៌ហ្នឹងអាត្មាដោះចោលអស់សិតហ្នឹងអាចរិតរឹកស៊ីនហ្នឹងយ៉ាប់តាអ្នកប្រកាន់អញតែអញ្ចឹងអាហ្នឹងក៏មិនមែនរឿងល្អទេហ្នឹងហើយអញមិនក៏មិនទៅប៉ិនបើវាមិនល្អដូរចោលទៅមែនទេថាបញ្ចប់អត់ចប់ឯងឡាយបែករឿងប៉ិនណាអាកណ្ណបជាឡើងវិញថានៅពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រមាលមើលអបនិស័យហ្នឹងគឺមើលសត្វដែលមានឥន្ទ្រីយ៍ចាស់ខ្លះហ្នឹងដែលសន្សំមកសំខ្លួនឯងហ្នឹងមានសទ្ធាការជឿត្រូវយល់ត្រូវ
បានជាអាត្មាមិនប្រើសទ្ធានឹងប្រែតែយល់ត្រូវពីព្រោះអាយល់ត្រង់គឺតួបញ្ញាហ្នឹងហើយណាតួពលត្រូវធัวក៏តួបញ្ញាដែរតែសទ្ធានេះការទុកចិត្តបើប្រែឲ្យចំប្រែតែទុកចិត្តសទ្ធារបស់បតុជនណាប្រែតែទុកចិត្តប្រែត្រូវប្រែតែជឿអញ្ចឹងក៏បានណាប៉ុន្តែជឿទុកចិត្តទំនងជាល្អទំនងធ្វើឲ្យជ្រះថ្លាអង្គសទ្ធាបតុជននឹងអញ្ចឹងប៉ុន្តែមិនមែនថាអរិយបុគ្គលធ្វើទានសិតតែត្រូវចំបុគ្គលទេអាចមានខុសដែរតែនៅពេលដែលឧទាហរណ៍ថាឡូវទុកចិត្តថាភិក្ខុសង្ឃមួយអង្គនឹងល្អអញ្ចឹងណាលោកក៏ជ្រះថ្លាបូជាទានអញ្ចឹងទៅនៅពេលក្រោយលោកទៅជាម៉េចវិញលោកយល់ថាអបតុជនអញ្ចឹងលោកអត់ខូចទេសទ្ធារបស់លោកនឹងអត់ខូចទេតែបតុជនយើងដឹងតែខូចថ្ងៃក្រោយមិនធំឈប់ខឹងទៀតមែនទេនឹងមិនចង់លឺចង់អាកុំនិយាយសទ្ធាសតសោបណៈធัวទាំងអស់ប៉ិនសួរថានៅពេលដែលយើងដឹងមនុស្សដែលយើងជ្រះថ្លាជាមួយដែលយើងជឿទុកចិត្តនឹងទុកខូចហើយយើងខឹងវិញសទ្ធានឹងខូចទេថាសទ្ធានឹងវាអត់ខូចទេវាលត់បាត់ហើយតែវាចិត្តខឹងកើតជំនួសណាកើតថ្មីណាចិត្តថ្មីវាជំនួសអាសទ្ធាបែបហ្នឹងវាលែងកើតតទៀតប៉ាហ្នឹងល្អតាប៉ាបានតាអាត្មាធ្លាប់ធ្វើឲ្យបរាជ័យម្ដងនិយាយត្រង់ហ្នឹងហើយកាលនោះនៅក្មេងអាអាត្មាខ្វៀលទាប៉ុន្តែយើងធ្វើដោយអត់យល់ធัวធ្វើគណៈដូរពិធីចៃចោះអូក្តៅជាងមុនយកអត់យល់ធ្វើដោយអត់យល់ប៉ុន្តែស្ដាប់ធัวតិចតិចរឿងរ៉ាវអីកំចងពីវរីអីយើងយល់តិចតិចតែអត់យល់បរមត្ថទេយើងអត់យល់កាលហ្នឹងទាអាត្មាបាត់ប្រហែលជា30ទាមិនដឹងថាទៅណាវារត់ចូលទៅគេអាត្មាឡាយបាញ់ឃ្លីជួបមើលពេលបាញ់ឃ្លីដល់គៀងទាចូលត្រង់វិញទាវាច្រើនរយដល់បាត់អស់ប្រហែល30សាមេមេវងបាត់នោះដូចស្បើយទាឯងទៅណាអញ្ចឹងបានថាពេលទាយើងរត់ទៅគេគេនៅស្ងៀមគេអត់នេះទៀះនៅចិត្តគ្នាដែរប្រហែលជា50 100ម៉ែត្រពីគ្នាហើយទាវាចាំត្រង់វាបើលើសពីកន្លះខែអីទៅវាភ្លេចហើយវាទៅនៅកន្លែងផ្សេងប៉ិនទៅមួយថ្ងៃពីរថ្ងៃវាអត់ភ្លេចហើយនឹងវារត់មកវិញនៅពេលដែលកាលណាអាក្បែរផ្ទះវាមានស្នឹមសម្បើងចម្បើងអីថ្មឲ្យវាស៊ីទាសាវណាទាសាវទាអត់តាន់ពងទាដែលវាពេញជំទង់ណានឹងអាត្រូវជុំវិញហ្នឹងវាមានក្របស្រូវវាធ្លាក់ហ្នឹងហើយបើកត្រង់ចំហអញ្ចឹងទៅហើយតែយប់ទៅវាចូលខ្ញល់ទៅក្នុងត្រង់ហើយអីថ្មក៏ឡើងហូបបាយមួយញោមមួយអីហ្នឹងដល់ពេលហូបបាយហើយចុះមកបិទត្រង់ស្រាប់តែមើលថាជុំទាដូចច្រើនម៉េះហ្នឹងអីច្រើនជាងមុនទៀតអាខ្លះវាមកវានាំគេមកហ្នឹងអាគេរត់មកតាមវាដែរហ្នឹងពូវាមេវងគេកំពុងតាទៀងត្រង់ទ្វាបិទហើយកំពុងពិចារណាហេទៀអញ្ចឹងម៉េចស្រាប់តាគេមកជេរញ៉ាំងញ៉ាំងអាមរាយអាអីមកទៀងដេញទៀគេអូយថាអាត្មាដូចអាដេញគេយកស្អីមកទួងក្បាលអញ្ចឹងណាគាត់អត់ដឹងរឿងសោះហ្នឹងហ្នឹងហើយពីរអ្នកបងប្អូនគេនោះ
ចេះអត់ចេះអាត្មាវាអត់ចេះចេះមិនអត់ចេះចេះទៅវាអាម៉េចទេគេចេះខ្លាំងហើយចោតយកចោតយកថាអាត្មាទៅគៀងទាគេអញ្ចឹងណាកាលហ្នឹងបានញោមប្រុសក៏ដោះស្រាយទៅហាប់ឲ្យស្គាល់ទៀនណាឲ្យចាប់ទៀនហ្នឹងប៉ិនគេនៅតែដើរនិយាយអញ្ចឹងថាអាត្មាទៅគៀងទាគេវាអត់សោះណាអញ្ចឹងខឹងមកតែខឹងជេរគេវាមិនរួចអញ្ចឹងមានណាអញ្ចឹងអាខឹងកាត់ជាតិណាណាកុំឲ្យជួបអាមនុស្សអត់យ៉ាផងនឹងមិនមិនឈ្នះហៅទៅស្បត់ណាហៅទៅស្បត់ភ្នំខ្លែងអាអ្នកចេញលុយហែអត់ហ៊ានទៅណាហ្នឹងហើយហើយចាប់ពីនឹងមកអាថ្មមិនមែនស្អប់ធម្មតាបើឃើញម្នាក់នឹងដើរមកអាថ្មវាងទៅណាអត់ឲ្យជួបមុខឯអាចិត្តនឹងវាឈួលឲ្យតែឃើញឈួលឃើញឈួលឃើញឈួលឲ្យដល់បួសដល់បួសហើយមកស្ដាប់រឿងអាកាលយកណីហ៎មានពីងគ្នាម្ដងគ្នាចងពីវិរៈទៅវិញចេះចេះចេះណាហើយយើងចង់ឲ្យដោះពីវិរៈកុំគិតណាខុសណាត្រូវអីព្រោះអានឹងតែខឹងវាចងអាពីហ្នឹងអញ្ចឹងកាលនោះនៅតែគេនៅចិត្តវត្តហ្នឹងគេមានទូទស្សសខ្មៅហើយស្មាមិនដែរទៅមើលទេប៉ុន្តែលោកខ្លះលោកទៅមើលលោកអត់សូវរៀនហ៎លោកទៅមើលតែមើលតែឡើងកុំហ្នឹងហ្នឹងហើយអានឹងរឿងក្រោយទៀតទេប៉ុន្តែយើងវារកវិធីអីដើម្បីនិយាយរកគេវាអត់កើតព្រោះនិយាយរកគេត្រង់ត្រង់មុនដូចអន់ពេកហ្នឹងវាអញ្ចឹងមនុស្សយើងអាចឆ្លោះគ្នាច្រើនអញ្ចឹងមែនទេនឹងខ្លាច់អន់និយាយហូរគេមុននោះដូចខ្លាច់អន់ឃើញធ្ងន់នេះព្រះអង្គថាមាននេះនឹងធ្ងន់ណាធ្ងន់ណាមាននេះនឹងធ្ងន់ណាហើយដល់ចឹងទៅទៅជីទូកដល់ជីទូកគិតថាទៅអង្គុយមុនបងត្រាងទៅអង្គុយឲ្យគេឃើញមុខចឹងទៅយូរយូរយើងមិនសាយចិត្តណាព្រោះគេក៏ទៅវត្តដែរយើងជាងការសង្សារឆាន់ដោយបាយគេផងក៏មិនដឹងជាគិតចឹងទៅប្រកាន់ឯងបូឲ្យក៏ឈប់ប្រកាន់មានអីកន្លងអង្គុយប៉ុកអាយាយពីអត្តជាអាភ្នែកទៅវាក្តៅឈឹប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 ហើយគេមើលមុខយើងហ្នឹងគេអត់ឲ្យគេមើលហ្នឹងគេបើធ្វើទៅអញ្ចឹងដែរមានណាអង្គុយមិនបាន5នាទីប៉ុណ្ណឹងអាត្មាចុះមកមុនលោកថាហាទៅទៅទៅអីមិនតាន់ចប់ថាបាច់ទេលេងបាល់ទៅមិញអាទឹកធំនេះផងអាធំនេះផងចាញ់ណាលងទឹកងប់ទៀតអាក្តៅដើរលួយទឹកទៅវិញអត់តិចអត់តិចទេអាដៃចង់ញាត់ទៅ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 អញ្ចឹងអាស្អីដែលគេជេរពីមុននោះដូចមកនោះតិចយើងថ្មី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 អូជាប់ហ្មងនឹងអញ្ចឹងពីនឹងមកឈប់អារឿងចង់ផ្សះផ្សានឹងឈប់រហូតដល់រៀនប្រហែលឆ្នាំមកទៀតទៅធ្វើគ្រូនៅវត្តនឹងវិញចង់ផ្សះផ្សាហ្មងទៀតបើនឹងយល់ធัวខ្លះណាអត់ចង់ឯងអត់ចង់ឲ្យចិត្តនឹងអញ្ចឹងឯងគប់ជួនម៉េចគ្រោះខ្លាចជាលៀបឪពុកគេនឹងផឹកស្រាមួយប្អូនថ្លៃប្អូនថ្លៃវាយបែកភ្នែកដល់វាយបែកភ្នែករត់ទូកដឹកទៅមិនបានមកលឺវោះវ៉ាវ៉ាហ៎ស្អីធ្វើដូចដល់ដឹងអីហ្នឹងណាហ៎ការរឿងអីបាទអូដល់ពេលហ៎ដល់ពេលហ៎មានរឿងអីបាននិយាយរាយរាប់ទៅបានលីតែមិនដឹងថាអូជីពេលឱកាសពេលឱកាសអញផ្សះផ្សាអញ្ចឹងក៏ជួលទូកជួលអីឲ្យលុយទៅព្យាបាលទៀតដល់អញ្ចឹងប៉ិនមិនបាននិយាយផ្ទាល់មួយអ្នកជេរថ្មព្រោះមួយម្ដាយគេនោះណា
ហ្នឹងហើយដល់ចឹងទៅក៏វាអស់ទៅគេក៏លែងអីទៅអីជួបនេះនិយាយធម្មតាទៅរហូតដល់គាត់ចង់ធ្វើតឡងមកយោមស្រីទៀតហេស៊ីបងថាអាល្អបើមិនឈ្នះអាក្រក់ហ្នឹងហ្នឹងបើយកអាក្រក់ទៅដៃវាបែកមែនទេនៅតែផ្សាក់សិទ្ធអាធរហ្នឹងហ្នឹងហើយហើយដល់ពេលអញ្ចឹងទៅគាត់សារភាពអស់លីងអាគាត់ចោតអាប្រមាណផ្សេងទៀតគាត់សារភាពអស់លីងចោតមិនមែនរឿងប៉ុណ្្នឹងឯងគាត់ចោតថាអាត្មាទៅដេញទាគាត់អីណាចោតអាត្មាទៅលួចបែជើងគាត់ដល់គាត់សារភាពប្រាប់គេដែរគាត់ទៅគាត់អង្គុយគាត់ថាគាត់ទៅឯងចោតប្រកាន់លោកម៉ានដងសិតតែខុសឲ្យលោកអត់ខឹងជួយឯងទៀតណាពួកពួងកាលហ្នឹងចោតអាត្មាលួចស្បែកជើងហើយដល់ពេលដឹងការពើក៏អសុំទោសអាត្មាដែរព្រោះមានអ្នកផ្សេងយកដឹងតែពើក៏អសុំទោសអាគាត់ចាស់ហ្នឹងអញ្ចឹងមិនថាយ៉ាប់យីបែករឿងមានចប់ទេអភិធម្មយើងហ្នឹង But it is real life វាជាជីវិតពិតណាធ្ងន់ណាស់ហ្នឹងហើយកាលហ្នឹងមានអាងអីក្រៅពីស្បត់ទេបើយើងដឹងអាងអីហ្នឹងហើយយើងជឿចុងដែរនោះណាភ្នំខ្លែងណាអត់ហ៊ានទៅណាស្មាបុលឲ្យចេញលុយឲ្យទៀតបើឥឡូវកុំប្រើពាក្យស្បត់ទៀតណាមនុស្សឥឡូវលែងខ្លាចស្បត់ទេណាមែនទេនៅមានដែរអញ្ចឹងយកមួយទៀតចុះមុនបញ្ចប់ហ្នឹងជីវិតន្ត្រីបាញ់មិញនេះជីវន្តិតេណសម្បយុត្តធម្មាតេជីវិតੰនៃវាចប់ប៉ុណ្ណឹងມັນគ្មានអីណាតតេវៈសហជាតានុបាលនេអធិបច្ចយោគេណឥន្ទ្រិយន្តិជីវិតន្ត្រិយងអញ្ចឹងពាក្យថាជីវិតន្ត្រិយងមួយម៉ាត់ហ្នឹងវាចេញមកពីពាក្យបាលីច្រើនអញ្ចឹងសរុបទៅវាចេញជាមួយនឹងថាឈ្មោះថាជីវិតព្រោះអត្ថាជាគ្រឿងតាំងនៅនៃសម្បយុត្តធម៌ជីវិតនោះឯងនេះតតេវៈតតេវៈមកពីតੰនឹងអេវៈជីវិតនោះឯងជាធំក្នុងការរសារសហជាតិតធរដោយគួរដល់សេចក្តីជាធំមានន័យថាភាពទូនាទីវាជាធំក្នុងការថែរក្សាព្រោះដូច្នេះទៅឈ្មោះថាជីវិតិនត្រីហ្នឹងសភាពវាជាធំក្នុងការរក្សាគេឲ្យតាំងនៅបានឈ្មោះថាជីវិតិនត្រីមិនឈ្មោះថាជីវិតតទេព្រោះចិត្តសឹកផ្សេងឈ្មោះថាភាសាអត់មានភាសន្ត្រីសញ្ញាគឺសញ្ញាអត់មានសញ្ញន្ត្រីទេប៉ុន្តែដោយសារជីវិតនេះវាជាធំក្នុងការថែរក្សាគេឲ្យរស់នៅទើបដាក់ពាក្យថាឥន្ទ្រីចាប់បានទេហ្នឹងហើយលក្ខណៈតិចតកៈរបស់ជីវិតិន្ទ្រីណាសហជាតានាំងអនុបាលណៈលក្ខណំមានការតាមរក្សាសហជាតធោជាលក្ខណៈនេះប្រៀបដូចទឹកហ្នឹងហើយនឹងកុំដាក់ស្អិតទេលុបស្អិតចេញមានន័យអីទេណាទឹករសាបការឈូកជាដើមហ្នឹងទេសੰបវត្តនរិសੰមានការញ៉ាំងសម្បយុត្តធោឲ្យប្រព្រឹត្តទៅមានន័យថាឲ្យតាំងនៅតទៀតឲ្យប្រព្រឹត្តទៅតទៀតនឹងមុខងារវា
ទេសញ្ញវៈបដ្ឋនៈបច្ចុប្បឋានังមានការតាំងនៅនៃសហជាតធោជាអការប្រកបអញ្ចឹងដោយសារតែជីវិតនឹងវារសាអញ្ចឹងទៅដល់លទ្ធផលឬក៏អការប្រកបគឺសហជាតធោនឹងវាតាំងនៅហ្នឹងហើយសេសខន្ធតិយបតតឋានังមានខណ្ឌ3ដែលនៅសល់ជាហេតុចិត្តអញ្ចឹងវាក៏មិនអាចនៅតែឯងបានដែរដល់តែមានខណ្ឌផ្សេងទៀតនៅជាមួយវាដែរដូចក្នុងរូបភាពនេះមិញអញ្ចឹងវេទនាសញ្ញាហើយនឹងវិញ្ញាណដូចមុនមានឃើញហ្នឹងហើយណាពូនាមខណ្ឌវិញ្ញាណ4នេះពោលនៅពេលដែលវាកើតសម្បយុត្តធម៌វាមាន4នៅក្នុងចិត្តមួយដួងនេះសម្បយុត្តធម៌មាន4មានវិញ្ញាណខណ្ឌគឺតួចិត្តនឹងជាវិញ្ញាណខណ្ឌនិវេទនាខណ្ឌនេះឃើញទេអញ្ចឹងតួចិត្តមួយដួងនេះហៅថាវិញ្ញាណខណ្ឌឃើញទេអរូបធំហ្នឹងតំណាងឲ្យចិត្តជាវិញ្ញាណខណ្ឌដល់វេទនាការសោយអារម្មណ៍នេះជាវេទនាខណ្ឌហើយសញ្ញានេះតែជាសញ្ញាខណ្ឌហ្នឹងឯងជាងត្រូវមានអា3ហ្នឹងជាបតតឋានរបស់ជីវិតន្ត្រីហ្នឹងហ្នឹងសំខាន់ព្រោះជីវិតន្ត្រីវានៅក្នុងសង្ខារខណ្ឌនេះមួយពួកនេះបាក់ខ្លាំងហ៎មានអារម្មណ៍ថាបាក់ខ្លាំងហ៎បាក់ដែរហ្នឹងហ៎ឥឡូវវាពាក្យច្រើនពេកបច្ចេកទេសអីហ្នឹងក្នុងយើងអានបន្ថែមដើម្បីឲ្យយល់កាន់តែច្បាស់អញ្ចឹងសរុបមកថាជីវិតន្ត្រីគឺជាធម្មជាតិមួយយ៉ាងដែលធ្វើឲ្យចិត្តយើងតាំងនៅនិងបន្តទៅមុខទៀតតែប៉ុណ្ណឹងបានណាចាប់យកតែប៉ុណ្ណឹងបានណាយល់ទេហ្នឹងធ្វើឲ្យនាមធោគឺចិត្តរបស់យើងហ្នឹងតាំងនៅហើយនឹងបន្តទៅមុខទៀតហ្នឹងការងាររបស់ជីវិតន្ត្រីចិត្តសឹកតើមកឆ្ងល់ថាហេតុអីបានវាអត់នៅក្នុងសង្ខារខណ្ឌឯងវានៅក្នុងសង្ខារខណ្ឌប៉ុន្តែអា3ទៀតហ្នឹងជួយវាព្រោះវាខ្លួនឯងជាសង្ខារខណ្ឌទៅហើយហ្នឹងឧទាហរណ៍ចន្ទីយោចកឹះ4មកពាក្យថាបតតឋានមានខណ្ឌតីទៀតជាហេតុរបស់វាហ្នឹងអ
រកឃើញអត់យូរមកតា4តាយើងមើលនៅក្នុងរូបបាញ់មិញនៅក្នុងចិត្តមួយដួងសម្បយុត្តធម៌វាមានខណ្ឌ4នៅក្នុងហ្នឹងនេះឥឡូវចិត្តនេះជាវិញ្ញាណខណ្ឌណាចិត្តនេះជាវិញ្ញាណខណ្ឌវេទនានេះជាវេទនាខណ្ឌសញ្ញាជាសញ្ញាខណ្ឌក្រៅពីនឹងសតសង្ខារខណ្ឌទាំងអស់ជីវិតនេះខ្លួនឯងជាសង្ខារខណ្ឌដែរឧទាហរណ៍ចក្រ4ចក្រ4នេះចឹងអាមួយនេះដែលវាឈរនៅបានដោយសារអា3នេះជួយឃើញទេចឹងអា3នេះជាបន្ទាត់ឋានរបស់អាមួយនេះអញ្ចឹងអាមួយនេះឈរតែឯងអត់រួចទេវាឈរនៅទៅនឹងបានដោយសារមានអា3ទៀតហ្នឹងប៉ុនសួរតែនៅក្នុងនោះមានចក្រប៉ុន្មាន4ប៉ុនកាលណាលើកអាណាមួយយកមកនិយាយអា3ទៀតជួយវាបើលើកវេទនាមកនិយាយអា3នេះជួយវាបើលើកអានេះមកនិយាយអា3នេះជួយវាយល់ទេវាខ្លួនឯងចេញដូចមនុស្ស4នាក់យើងសួរថាអេនៅក្នុងកន្ទប់ហ្នឹងយើងនិយាយទូរស័ព្ទមួយគេចុះថានៅក្នុងកន្ទប់ទាំងអស់មានប៉ុន្មាននាក់4នាក់ហ่าអញ្ចឹងបងឯងនៅមួយណាគេនៅមួយមនុស្សប៉ុន្មាននាក់ទៀត3យើងមិនអាចនិយាយថានៅមួយ4នាក់ទៀតទេយល់ទេណាសរុបទាំងយើងផង4ប៉ុនយើងនៅមួយណាគេ3នាក់ទៀតហ្នឹងហើយធ្វើការទាំងអស់គ្នាគេជួយគ្នាទៅវិញទៅមកណ៎ណាជួយការងារបងឯងខ្លះនៅ3នាក់ទៀតជួយខ្ញុំប៉ិនយើងក៏ធ្វើការនៅនឹងដែរយល់ទេយល់ទេហ្នឹងហើយហ្នឹងអូខេ